អនុញ្ញាតសូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនប្រិយមិត្តសួស្តីបងស្រីនៅសហរដ្ឋអាមេរិកបាទសូមស្វាគមន៍ជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីយល់ដឹងអំពីសុខភាពថ្ងៃនេះផងដែរខ្ញុំបាទនឹងនាំពុកម៉ែបងប្អូនប្រិយមិត្តទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសមកស្គាល់បាទនៅអសត់បុរាណក៏ដូចជារុក្ខជាតិមួយដែលពុកម៉ែបងប្អូនបាទនឹកស្មានមិនដល់វាពិតជាមានអត្ថប្រយោជន៍ច្រើនមែនទែនបងប្អូនណាបាទហើយរុក្ខជាតិមួយប្រភេទនេះខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនប្រហែលជាស្គាល់ច្រើនហើយមិនពិបាករកទេបងប្អូនបាទហើយសំខាន់នោះគឺវាជាឱសថបុរាណបាទរបស់ខ្មែរយើងណាបងប្អូនបាទវាអាចជួយវាអាចព្យាបាលនៅជំងឺជាច្រើនមុខបាទដូច្នេះដើម្បីកុំឲ្យពុកម៉ែបងប្អូនទន្ទឹងរង់ចាំយូរនោះបាទខ្ញុំបាទក៏សូមគោរពអញ្ជើញពុកម៉ែបងប្អូនទៅតាមដានទស្សនាទៅស្គាល់នៅប្រភេទរុក្ខជាតិនេះហើយថាតើវាអាចជួយព្យាបាលបាទនៅជំងឺអ្វីខ្លះហើយយើងប្រើប្រាស់របៀបណានោះតោះសូមគោរពអញ្ជើញទស្សនាជាមួយខ្ញុំបាទដូចតទៅបាទឥឡូវបងប្អូនមើលខាងក្រោយខ្នងខ្ញុំនេះបងប្អូនណាបងប្អូននេះដើមអីគេបងប្អូនបាទខ្ញុំឈប់ខ្ញុំយកមួយឲ្យតែម្ដងទៅបងប្អូននេះដំឡូងជ្វាយើងណាបងប្អូនបាទដំឡូងជ្វាយើងណាខ្ញុំដូចជាធ្លាប់ធ្វើវីដេអូម្ដងហើយតាក់ទងទៅនឹងអត្ថប្រយោជន៍ទូទៅបាទតាក់ទងទៅនឹងលក្ខណៈវិទ្យាសាស្ត្រដែលយើងធ្វើការស្រាវជ្រាវជូនទៅដល់ពុកម៉ែបងប្អូនម្ដងហើយតែថ្ងៃនេះខ្ញុំចង់ចែករំលែកបាទតាមរយៈការសិក្សាស្រាវជ្រាវរបស់ខ្ញុំណាបងប្អូនបាទអញ្ចឹងឃើញថាវាជាឱសថបុរាណមួយបងប្អូនដែលគាត់កម្រមានអ្នកចាប់អារម្មណ៍ណាស់បងប្អូនអញ្ចឹងហើយខ្ញុំគិតថាវាមានប្រយោជន៍ហើយខ្ញុំចង់ចែករំលែកទៅដល់ពុកម៉ែបងប្អូនអញ្ចឹងជាក់ស្ដែងបងប្អូនមើលណាឥឡូវនៅដៃខ្ញុំគឺដំឡូងបងប្អូនដើមដំឡូងបាទហើយក្នុងការប្រើប្រាស់ព្យាបាលនោះគឺយើងអាចព្យាបាលជំងឺជាច្រើនមុខអញ្ចឹងខ្ញុំនឹងរៀបរាប់ជូនពុកម៉ែបងប្អូនម្ដងមួយណាបងប្អូនណាបាទឥឡូវខ្ញុំសូមចេញពីដើមវាសិនបងប្អូនបាទអញ្ចឹងបងប្អូននេះច្រើនណាស់នេះបាទខ្ញុំសូមចេញពីដើមវាសិនអញ្ចឹងដើមវាដែលខ្ញុំនៅក្នុងដៃខ្ញុំនេះហ៎បងប្អូនបាទអញ្ចឹងស្លឹកវាបាទទាំងដើមទាំងស្លឹកហ្នឹងគឺយើងអាចប្រើប្រាស់បានជាឱសថបុរាណណាបាទអញ្ចឹងក្នុងការប្រើប្រាស់នេះបងប្អូនត្រូវយកទៅហាលឲ្យស្ងួតណាបងប្អូនបាទយកទៅហាលឲ្យស្ងួតហើយយើងយកមកដាំទឹកហូបបាទយកមកដាំទឹកហូបហ្នឹងឃើញថាវាជួយនៅព្យាបាលជំងឺអីបងប្អូនណាវាជួយព្យាបាលជំងឺច្រើនបាទជាពិសេសគឺជំងឺតាក់ទងទៅនឹងរោគស្ត្រីបងប្អូនដែលគាត់មានជំងឺបាទដូចជារដូវមិនទៀងឬក៏រដូវនឹងរអាក់រអួលអីអាហ្នឹងយើងអាចព្យាបាលបានបងប្អូនណាអានេះគឺប្រយោជន៍សំខាន់ណាស់ហើយកុំមើលងាយវាណាវាប្រកែណាបាទប្រកែមែនតើអញ្ចឹងពុកម៉ែបងប្អូនអត់មានពិបាករកទេណានៅទីណាក៏មានដែរហើយបងប្អូននៅអាមេរិកនៅកាណាដាបារាំងអូស្ត្រាលីបាទញូហ្សេឡែនអីខ្ញុំជឿជាក់ថាមានបាទដើមដំឡូងនេះមិនអត់ទេបាទហើយក្នុងការយកវាមកប្រើនេះបើទោះជាដំឡូងហ្នឹងគឺមើមវាហ្នឹងបាទពណ៌សក៏ដោយពណ៌ក្រហមក៏ដោយគឺប្រើបានទាំងអស់ហើយបើសិនជាមានតងប្រភេទតងក្រហមទៀតណាបាទដំឡូងពណ៌ក្រហមទៀតកាន់តែល្អបាទហើយសបកក្រហមសាច់សអីក៏ប្រើបានដែរបងប្អូនអានេះគឺយើងនិយាយអំពីតងនិងស្លឹកណាបងប្អូនអាចប្រើប្រាស់បានបាទក្នុងការប្រើប្រាស់ហ្នឹងបើបងប្អូនចង់មានម៉ាស៊ីនសម្ងួតបាទឬក៏យើងហាលហើយយើងយកមកបុកកិនយ៉ាងណាឲ្យវាស្ងួតនោះបាទឬឲ្យទៅជាម្សៅនោះអាហ្នឹងយើងយកទៅឆុងទឹកបាទឆុងទឹកក្តៅហូបហ្នឹងកាន់តែល្អទៅទៀតបងប្អូនណាបាទយើងឆុងទឹកទៅបាទមុនពេលបាយពេលព្រលឹមឡើងបាទមុនពេលព្រឹកមុនពេលញ៉ាំអីហ្នឹងបាទវាជួយបាទជំងឺកាពះពោះវៀនថែមទៀតបាទនេះល្អខ្លាំងណាស់បងប្អូនណាហើយក្នុងការហូបមកយើងហូបមួយថ្ងៃ3ដងបងប្អូនណាបាទយើងហូបមួយថ្ងៃ3ដងបងប្អូនបាទអញ្ចឹងវាសុខភាពយើងល្អមែនទែនបាទជំនួយច្រើនអញ្ចឹងវាអាចបើកម្លាំងវាអាចជួយជួសជុលកោសិកានៅក្នុងខ្លួនយើងទៀតផងបងប្អូនណាបាទតកតងទៅនឹងឧទាហរណ៍ថាយើងខ្សោយនេះខ្សោយនោះហ្នឹងវាជួយបំពេញបន្ថែមបាទតាមការស្រាវជ្រាវរបស់ខ្ញុំបងប្អូនហើយឥឡូវនេះបាទខ្ញុំនិយាយចប់ហើយបាទតកតងទៅនឹងដើមនិងស្លឹកអញ្ចឹងខ្ញុំសូមជម្រាបជូនអំពីមើមវិញម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនមកទៅមើលជាមួយខ្ញុំអានេះមិនដឹងថាមានមើមឬក៏អត់ទេបងប្អូនបាទវាយ៉ាងយូរដែរអីខ្ញុំសាមុននោះខ្ញុំមានច្រើនដែរប៉ុន្តែយើងដកមករយៈទៅបាទឥឡូវយើងមើលមានមើមទេបងប្អូនបាទអានេះដូចជាអត់ទេមើលទៅបាទដូចជាថ្មីថ្មងពេកទេមិនប្រហែលជាអត់ទេបងប្អូនមើលទៅបាទថ្មីថ្មងពេកវាអត់ទាន់ចុះអត់ទេបងប្អូនអត់មានទេកុំធ្វើវាណោះកុំឲ្យខូចណាបងប្អូនបាទដូចជាអត់មានទេបងប្អូនណាមើមដំឡូងជ្វាណាបងប្អូន
ដំឡូងផ្អែមរបស់យើងហ្នឹងណាបាទអានេះវាសាច់សបាទសាច់សប្រើបានដូចគ្នាបងប្អូនណាបើបងប្អូនមានអាសាច់ក្រហមឬតែល្អទៅទៀតបាទវាជួយច្រើនជាងវាមានដោយសារតែវាមានសារធាតុពណ៌ណាសារធាតុពណ៌ធម្មជាតិណាដូចជាល្ពៅដូចជាការ៉ុតដែរបងប្អូនណាហ្នឹងវាវីតាមីន A ខ្ពស់បាទចំណែកឯពណ៌សនេះក៏វាល្អដែរបងប្អូនបាទសម្រាប់ការប្រើប្រាស់ជាឱសថទាក់ទងទៅនឹងដំឡូងជ្វាមើមនេះយើងអត់រើសទេបងប្អូនណាយើងប្រើបានទាំងអស់អត់ចង់ជីកវាទេប៉ុន្តែខ្លាចពុកម៉ែបងប្អូនថាខ្ញុំចេះតែនិយាយអត់មានអីកាន់ដៃជាផោះតាំងណាឥឡូវយើងបាទយើងយកមកមើលសាច់វាម្ដងបាទអានេះសាច់សបងប្អូនបាទវាអត់សូវល្អទេអានេះដូចជា sport បាច់ទេអត់ល្អបាទអញ្ចឹងពុកម៉ែបងប្អូនណានៅនឹងដៃខ្ញុំហើយដូចមានអារម្មណ៍ថាដូចជាខ្យល់បន្តិចបងប្អូនដែលខ្ញុំអត់បានចូលទៅក្នុងបន្ទប់ថតសំឡេងទេថ្ងៃនេះណាអញ្ចឹងនិយាយផ្ទាល់ឃើញផ្ទាល់ចង់ចែកចម្លែកទៅដល់បងប្អូនទាំងអស់គ្នាភ្លាមតែម្ដងអញ្ចឹងរៀងលឺសូរខ្យល់បន្តិចណាសូមអធិស្ឋានបាទអញ្ចឹងនិយាយមកដល់មើលវិញម្ដងណាអញ្ចឹងខ្ញុំសូមជម្រាបជូនឲ្យច្បាស់ឲ្យពុកម៉ែបងប្អូនបាទជាពិសេសសុភាពបរោះបាទសុភាពបរោះណាបាទលោកពូបាទលោកអ៊ំឬក៏បងតែគាត់ចង់បានកម្លាំងខ្លាំងក្លាណាកម្លាំងខ្លាំងក្លាហើយក៏ដូចជាជំនួយបាទទៅដល់កលៀនរបស់យើងបងប្អូនណាអាហ្នឹងយើងប្រើបានហើយយើងប្រើរបៀបម៉េចបងប្អូនខ្ញុំសូមជម្រាបជូនថាយើងត្រូវយកដំឡូងនេះណាបងប្អូនយកទៅចាត់វាបាទយើងអត់យឺតសបកចេញទេយើងលាងទឹកឲ្យស្អាតបាទយើងយកទាំងសបកណាបងប្អូនបាទមិនថាពណ៌ក្រហមមិនថាពណ៌សទេយើងប្រើបានទាំងអស់បាទបន្ទាប់មកបងត្រូវតែចាត់បាទហាន់វាស្ដើងណាបងប្អូនបាទហាន់វាស្ដើងហើយបងយកទៅហាលឲ្យស្ងួតបាទបើសិនបងមានម៉ាស៊ីនសម្ងួតទៀតកាន់តែល្អបងប្អូនណាបាទយើងហាលឲ្យស្ងួតហើយបងប្អូនយកមកបុកបាទយកមកបុកឲ្យម៉ត់ឬក៏កិនឲ្យម៉ត់ហើយបន្ទាប់មកបងប្អូនគឺយកម្សៅបាទម្សៅរបស់ដំឡូងរបស់យើងហ្នឹងបាទទាំងសបកដែលយើងហាលស្ងួតយើងធ្វើហើយហ្នឹងបងប្អូនយកទៅឆុងបាទឆុងទឹកក្តៅហូបណាបាទយកឆុងទឹកក្តៅហូបជារៀងរាល់ថ្ងៃណាគឺជារៀងរាល់ថ្ងៃគឺក្នុងមួយថ្ងៃយើងហូបឲ្យបាន3ដងបាទអញ្ចឹងយើងហូបពេលព្រឹកនោះមុនហូបអាហារបាទន័យថាយើងហូបជារៀងរាល់ថ្ងៃមុនពេលញ៉ាំបាយបាទ3ដងបាទព្រឹកថ្ងៃល្ងាចបាទអញ្ចឹងបងប្អូនហូបទៅពិសាទៅបងប្អូនដឹងគុណភាពវាហើយណាបាទពិតជាប្រកែណាបងប្អូនដំឡូងសោះហ្នឹងណាអត់មានសូវមានអ្នកណាដឹងទេបងប្អូនណាអានេះខ្ញុំចែកចម្លែកទៅដល់បងប្អូនទាំងអស់គ្នាណាបាទថានេះគឺជាឱសថបុរាណមួយដ៏ប្រកែបងប្អូនណាបាទអញ្ចឹងយើងប្រើទៅមានប្រសិទ្ធភាពហើយជីបាទនេះខ្ញុំសូមបញ្ជាក់ជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាតែម្ដងណាហើយមិនត្រឹមតែបាទអាចព្យាបាលឬក៏អាចជំនួយពៅកម្លាំងបាទទៅដល់ផ្លូវភេទបាទឬក៏កលៀនរបស់យើងទេបងប្អូនណាបាទតាក់ទងទៅនឹងបងប្អូនដែលតែងតែឧស្សាហ៍តែបត់ជើងតូចបាទញឹកញាប់ពេលយប់ណាបងប្អូនគឺក៏អាចព្យាបាលបានផងដែរបាទហើយសម្រាប់បងប្អូនដែលមានអាការៈជំងឺដូចជាគាត់ជំងឺរាកណាជំងឺរាកបាទរាកហ្នឹងរាកដបងវាអាចជួយដែរតែវាមិនបានព្យាបាល 100% ទេណាបាទរាកដបងតិចហ្នឹងអាហ្នឹងយើងប្រើបានដែរប្រើម្សៅហ្នឹងក៏បានឬក៏យើងអាចយកដំឡូងបាទដំឡូងជ្វារបស់យើងហ្នឹងយកទៅដុតណាអត់ស្ងោរទេបងប្អូនណាដុតបាទដុតឲ្យឈ្ងុយឲ្យឆ្អិនមកបងប្អូនបកសបកចេញឲ្យហូបធម្មតាបាទហូបធម្មតាហ្នឹងគឺអាហ្នឹងជាឱសថហើយសម្រាប់ជួយដល់សម្រួលទៅដល់លាមកយើងហ្នឹងឲ្យប្រសើរឡើងវិញបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានអាការៈក្តៅខ្លួនបងប្អូនណាបាទក្តៅខ្លួនសេញអាសាសាច់គាត់ក្តៅហ្នឹងអានេះក៏ជាថ្នាំត្រជាក់មួយដ៏ល្អដែរបាទយើងអាចឆុងទឹកក្តៅហូបដូចខ្ញុំថាអំបញ្ញមិញខាងដើមហ្នឹងក៏បានហើយបងប្អូនប្រើស្លឹកបាទស្លឹកឬក៏តងវានឹងដាំទឹកហូបដែលខ្ញុំជំរាបជូនខាងដើមខ្ញុំភ្លេចនិយាយតាក់ទងទៅនឹងថ្នាំត្រជាក់បាទថ្នាំបញ្ចុះកម្ដៅឬក៏ថ្នាំធ្វើឲ្យត្រជាក់សាច់ហ្នឹងណាបងប្អូនបាទគឺល្អណាស់បងប្អូនណាអានេះគឺឱសថបុរាណមួយដ៏ល្អហើយអញ្ចឹងខ្ញុំសូមចែករំលែកបាទនៅចំណេះដឹងទាំងអស់នេះជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាពុកម៉ែបងប្អូនបាទទទួលបានហើយយកទៅប្រើប្រាស់ប្រកបទៅដោយប្រសិទ្ធភាពខ្ពស់បាទហើយមួយទៀតខ្ញុំបាទក៏សូមបាទ
ជំរាបជូនទៅដល់ពុកម៉ែបងប្អូនផងដែរថាសូមជួយគាំទ្រវីដេអូរបស់ខ្ញុំផងដែរបាទជួយចូលទៅកាន់ channel របស់ខ្ញុំបាទរកមើលវីដេអូបាទណាដែលល្អតាក់ទងទៅនឹងវីដេអូដែលមានប្រយោជន៍បងប្អូនណាតាក់ទងទៅនឹងសុខភាពគឺមានច្រើនមែនទែនបងប្អូនអាចចូលទៅទស្សនាហើយសូមកុំភ្លេចបាទចុច Subscribe ម្នាក់មួយហើយជួយ Share ផងបាទដើម្បីឲ្យមិត្តភ័ក្តិឬក៏មនុស្សជាទីស្រឡាញ់របស់ពុកម៉ែបងប្អូនហ្នឹងបានដឹងបានស្គាល់បានយល់បាទបន្ថែមទៀតបាទហើយខ្ញុំសូមជម្រាបជូនថាបន្តិចចុងក្រោយបន្តិចបងប្អូនណាថាវីដេអូដែលតាក់ទងទៅនឹងមើមដំឡូងក៏ដូចជាដើមដំឡូងនេះបាទបើបងប្អូនចង់ដឹងពីគុណសម្បត្តិសុខភាពបាទផ្នែកវិទ្យាសាស្ត្រដែលយើងបានស្រាវជ្រាវនោះបងប្អូនអាចចូលទៅក្នុង channel របស់ខ្ញុំហ្នឹងក៏មានដែរបងប្អូនណាបាទមានតាក់ទងទៅនឹងនិយាយពីដើមដំឡូងនិយាយពីមើមដំឡូងហ្នឹងដែរបាទគ្រាន់ថាពីមុនខ្ញុំមិនបានជម្រាបជូនពីឱសថក្បោះក្បាយទេតែថ្ងៃនេះខ្ញុំបានជម្រាបជូនតាក់ទងទៅនឹងឱសថបុរាណបាទយ៉ាងច្បាស់តែម្ដងហើយខ្ញុំសង្ឃឹមថាបាទពុកម៉ែបងប្អូននឹងទទួលបានគ្រប់ចំណុចដែលខ្ញុំជម្រាបជូនបងប្អូនណាបាទអញ្ចឹងខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះហើយក៏សូមបាទខន្តីអភ័យទោសរាល់កំហុសខុសឆ្គងបាទនៅពាក្យសម្ដីប្រការណាមួយដែលមិនបានព្រៀងទុកបាទហើយសូមអរគុណសូមជូនពរដល់ពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសទាំងអស់បាទនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះបាទឲ្យជូនពរសុខសប្បាយបាទជៀសផុតពីជំងឺ COVID-19 ឬក៏គ្រោះកាចចង្រៃទាំងអស់គ្នាបាទហេងទាំងអស់គ្នាបាទគណៈពេលនេះខ្ញុំបាទចង់ដឹងទេសូមគោរពលំអរកាយជម្រាបលាបាទសន្យាជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀតបាទបាយ